بسم الله الرحمن الرحيم الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين أما بعد السلام عليكم ورحمة الله تعالى وبركاته បងប្អូនអ៊ីស្លាមទាំងអស់ជាទីស្រឡាញ់នៅក្នុងមេរៀនរបស់យើងថ្ងៃនេះគឺជាមេរៀនចុងក្រោយដែលតកតងនឹងបញ្ហាការរៀបចំសាកសពរបស់អ្នកមូស្លីមនោះគឺការចូលរួមរំលែកទុក្ខទៅលើក្រុមគ្រួសាររបស់សាកសពយើងដឹងហើយថាកាលណាមានបងប្អូនមូស្លីមរបស់យើងជួបគ្រោះអាសន្នផ្សេងៗទាំងការស្លាប់ក្តីឬក៏គ្រោះបលាផ្សេងៗនោះគឺអ្នកមូស្លីមត្រូវតែចូលរួមរំលែកទុក្ខដោយសារអ៊ីស្លាមគឺជាពុះមួយនឹងគ្នាគឺជាពុះមួយតែមួយព្រះបានដូចជាពុះមួយតែមួយអញ្ចឹងមានន័យថាបុគ្គលណាហើយដែលជួបវិបត្តិអ្វីមួយវាហាក់បីដូចជាការវិបត្តិនោះគឺកើតឡើងសម្រាប់អ្នកមូស្លីមគ្រប់រូបត្រង់នឹងហើយបានជានៅក្នុងសុណាស់របស់នប៊ីយើងពេលណាដែលយើងឮដំណឹងថាបុគ្គលណាមានគ្រោះថ្នាក់ធ្ងន់ធ្ងរឬក៏រហូតដល់ទទួលមរណភាពគេតែងតែប្រើឬក៏ជាលក្ខណៈសុណាស់នោះគឺឲ្យយើងសូត្រថាអិនណាលីឡាហ៊ីវ៉ាអិនណាអ៊ីឡៃហ៊ីរ៉ាជូនលោកពេលដែលស្លាប់ផុតក៏យើងត្រូវតែមានភារកិច្ចសម្រាប់ការលើកទឹកចិត្តដល់ក្រុមគ្រួសារកុំឲ្យគាត់លំបាកចិត្តពង្រឹងស្មារតីរបស់គាត់ដើម្បីកុំឲ្យគាត់ពិបាកចិត្តហើយក៏ជាការដែលយើងត្រូវទូអើសុំពីអល់ឡោះជាម្ចាស់ឲ្យសាកសពនោះផងដែរជាងក្នុងទិសដៅនៃការតាក់ស៊ីយ៉ាក្នុងការរំលែកទុកសម្រាប់ក្រុមគ្រួសារសាកសពនេះគឺយើងត្រូវពង្រឹងស្មារតីរបស់គាត់កុំឲ្យគាត់បាក់ស្រុតដោយសារការបាត់បង់សមាជិកម្នាក់ហើយការបាត់បង់នេះមិនមែនជាការបាត់បង់ដែលអាចជំនួសវិញបានទេគឺជាការបាត់បង់ជារៀងរហូតហើយអញ្ចឹងពេលខ្លះក្រុមគ្រួសារគេពេលខ្លះវាធ្លាក់ដល់ក្រុមគ្រួសារយើងដូចគ្នាដូច្នេះការចូលរួមរំលែកទុកនេះគឺជាសុណាស់របស់នប៊ីយើងមូហាម៉ាឌុនសល្លឡោះអាឡៃហិសាឡាំយើងមើលហាឌីសដែលនាំមកដោយអានាអ៊ូសាម៉ាប៊ីនហ្សេតគាត់បាននិយាយថាគុណាអ៊ិនដាអ៊ិនដានាប៊ីសល្លឡោះអាឡៃហិសាឡាំហ្វាអរសាឡាត់អ៊ីឡៃហ៊ីអ៊ីហ្ដាបានាទីហ៊ីតដូហ៊ូវ៉ាទុខប៊ីរូហ៊ូអានាសប៊ីយ៉ានលាហាអៅអ៊ីប្នានលាហាហ្វីលម៉ូតឧសាម៉ាគាត់បាននិយាយថានៅពេលដែលពួកយើងកំពុងតែនៅជាមួយនឹងនប៊ីយើងមូហាម៉ាឌុនសល្លឡោះអាឡៃហិសាឡាំស្រាប់តែកូនស្រីម្នាក់របស់រ៉ាសូលសឡាំបានផ្ដល់ព័ត៌មានមកនប៊ីយើងមូហាម៉ាឌសល្លាំថាកូនរបស់គាត់កូនប្រុសរបស់គាត់ឬក៏កូនស្រីរបស់គាត់ម្នាក់នេះគឺទទួលមរណភាពហើយហ្វកលរ៉ាសូលឡោះសល្លឡោះអាឡៃហិសាឡាំពេលនោះរ៉ាសូលសឡាំបានមានប្រសាសន៍ទៅកាន់អ្នកដែលមកផ្ដល់ដំណឹងគាត់ថាអ៊ីរជីអ៊ីឡៃហាហ្វអខប៊ីរហាចូលអ្នកវិលទៅជួបនាងវិញមានវិលទៅជួបកូនស្រីរបស់គាត់វិញហើយប្រាប់នាងថាអានលីឡាហ៊ីម៉ាអខザវលហ៊ូម៉ាអាតាវគុលឈៃអ៊ិនអ៊ិនដហ៊ូប៊ីអាជលមូសម៉ាហ្វមរហាហ្វលតស្ប៊ីរវលតះតស៊ីបអញ្ចឹងឲ្យប្រាប់នាងថាម៉េចថាពិតប្រកបណាស់សម្រាប់អល់ឡោះអ្វីដែលទ្រង់យកទៅវិញហើយសម្រាប់ទ្រង់នៅអ្វីដែលទ្រង់បានផ្ដល់ឲ្យមានន័យថាអ្វីដែលទ្រង់បានផ្ដល់ឲ្យដែលទ្រង់បានបង្កើតដល់ថ្ងៃដល់ពេលវេលាគឺអល់ឡោះយកទៅវិញហើយគ្មានអ្នកណាមួយអាចទប់បានទេ wa kull shay'in 'indahu bi ajalin musamma ហើយរាល់អ្វីទាំងអស់ដែលជាមកខ្លុកដែលអល់ឡោះបានបង្កើតមកនេះសម្រាប់អល់ឡោះជាម្ចាស់ទ្រង់មានពេលវេលាកំណត់ច្បាស់លាស់ណាកំណត់ច្បាស់លាស់ហើយចូលអ្នកប្រានាងមានអ្នកប្រានាងបានប្រាប់ទៅលើអ្នកដែលប្រល់ដំណឹងឲ្យគាត់នោះថាចូលអ្នកប្រានាងប្រើកូនរបស់គាត់នឹងឲ្យ sabar
ហើយសង្ឃឹមផលបុណ្យពីអល់ឡោះជាម្ចាស់អញ្ចឹងនេះគឺជាពាក្យតាស៊ីយ៉ាមានជាពាក្យដែលយើងរំលែកទុកសម្រាប់ក្រុមគ្រួសារណាមួយគឺយើងសូត្រដូចនេះឯងសូត្រថាវ៉ាអានាលីឡាហ៊ីម៉ាអកាវ៉ាលាហ៊ូម៉ាអតាវ៉ាគុលលូស៊ៃអ៊ីនអិនដូប៊ីអាយលិមមូសម្មាហ្វាល់តស្បីរវ៉ាល់តះតាស៊ីបនេះគឺជាពាក្យដែលយើងត្រូវសូត្រទៅពេលដែលយើងភាសាសាមញ្ញដែលយើងប្រាប់ថាយើងទៅសិរះឬក៏ទៅលេងក្រុមគ្រួសារសាកសពនោះគឺយើងត្រូវសូត្ររបៀបនេះឯងឲ្យគាត់ដើម្បីពង្រឹងស្មារតីរបស់គាត់ហើយការសូត្រនេះគឺនៅពេលយើងមានសូត្រច្រើនលហ្វសច្រើនពាក្យផ្សេងផ្សេងប៉ុន្តែនេះគឺជាជំរឹះដែលឬក៏អត្ថន័យដែលល្អជាងគេក្នុងចំណោមអ្វីដែលនៅពេលយើងបានប្រើសម្រាប់ការចូលរួមរំលែកទុកដល់ក្រុមគ្រួសារនោះគឺនៅពេលយើងប្រើពាក្យច្រើនតែពាក្យនេះដែលឧលាម៉ាថាគឺគ្រប់ដណ្ដប់នូវអត្ថន័យទូលំទូលាយជាងចំណុចមួយទៀតដែលពាក់ព័ន្ធនឹងបញ្ហាការដែលយើងទៅចូលរួមតាស៊ីយ៉ានេះទៅជួមនៃការរំលែកទុកនេះគឺអូឡាម៉ាបានណែនាំថាយើងមិនត្រូវមានរៀបចំកម្មវិធីអីឲ្យធំដុំដែលជាការចំណាយលុយកាក់នោះទេអត់ទេព្រោះក្រុមគ្រួសារមួយៗដែលបាត់បង់សមាជិកហើយនេះគឺគាត់បាត់បង់ស្ទើរតែបាត់បង់អ្វីៗទាំងអស់ហើយក្រុមគ្រួសារខ្លះគឺមានតែឪពុកម្ដាយនិងកូនដល់ឲ្យបាត់ប្តីបាត់ឪពុកទៅនេះគឺជីវភាពគឺកាន់តែយ៉ាប់ចឹងរាល់ការចំណាយផ្សេងៗត្រូវបានច្បាប់ហាមដូចជារៀបចំកម្មវិធីតុកផងជួលផងមានតង់មានអីសពបែបយ៉ាងទាំងអស់ដើម្បីទទួលអ្នកដែលមកសិរះអ្នកដែលមកចូលរួមរំលែកទុកនេះគឺច្បាប់សាសនាអ៊ីស្លាមត្រូវបានហាមចឹងយើងសាមញ្ញផ្ទះរបស់គាត់ប៉ុន្មានយើងអង្គុយត្រឹមអាសមរំប៉ុណ្្នឹងទៅហើយទី2កុំឲ្យរំខានដល់គាត់ព្រោះគាត់កំពុងតែលំបាកចិត្តហើយដែលអ្វីដែលអ៊ូឡាម៉ាណែនាំផងដែរនោះគឺបញ្ហាការដែលធ្វើឲ្យក្រុមគ្រួសារនៅរវល់រៀបចំចំណីអាហារដើម្បីទទួលអ្នកដែលមកសិរះគាត់អានេះគឺអត់ត្រូវទេអត់ត្រូវទេហើយក្រុមគ្រួសាររបស់សាកសពនេះគឺមិនត្រូវចំណាយលុយចំណាយកាក់អីទៅលើប្រការទាំងអស់នេះទេហើយអ្នកដែលទៅចូលរួមក៏ដូចគ្នាដែរគឺក៏មិនត្រូវទាមទារអ្វីនោះទេពួកយើងទៅដើម្បីចូលរួមរំលែកទុកគាត់អញ្ចឹងតើកាលណាគាត់ធ្វើគាត់រវល់នឹងឃើញចំណីអាហារហើយសពបែបយ៉ាងអីសពបែបយ៉ាងទាំងអស់នោះដើម្បីបម្រើដល់ភ្ញៀវនោះគឺគាត់កាន់តែលំបាកថែមទៀតយើងមើលការលើកឡើងរបស់អូឡាមរបស់សាហាបត់នប៊ីយើងមូហាម៉ាឌុនសល្លឡោះអាឡៃហ្វសាឡាំនៅពេលដែលគេទៅសិរះឬក៏នៅក្នុងសម័យនប៊ីយើងមូហាម៉ាឌុនសល្លឡាំនោះពេលដែលទៅចូលរួមក្នុងការរំលែកទុកដល់ក្រុមគ្រួសារសាកសពនោះគឺគេចាត់ទុកថាការជួបជុំគ្នានៅផ្ទះរបស់ក្រុមមយ័តនេះហើយនឹងការរៀបចំចំណីអាហារនោះចាត់ទុកជាការមួយដែរខុសឆ្គងដោយហេតុនេះដែលលើកឡើងដោយយារីតអលបៃយាលីដែលនាំមកដោយយារីតអលបៃយាលីរ៉ាឌីយ៉ាឡាហ៊ូអានហូគាត់បាននិយាយថាគុណណាអ៊ុឌុលអ៊ីស្ទីម៉ាអ៊ាហ្វអ៊ីឡាអហ្លិលបៃអ៊ីឡាអហ្លិលមៃយីទីوصنيعه الطعام بعد الدفن من نياحه មានន័យថាពួកយើងចាត់ទុកថានេះសម្ដីរបស់សាហបត្តិរបស់រ៉ាសូលសឡាំពួកយើងបានចាត់ទុកថាការប្រជុំគ្នាការប្រមូលគ្នាឬក៏ការជួបជុំគ្នានៅក្នុងផ្ទះរបស់មយ៉ិតហើយនឹងការរៀបចំចំណីអាហារបន្ទាប់ពីការបញ្ចុះសាកសពហើយនោះគឺចាត់ទុកថាវាស្ថិតនៅក្នុងចំណោមអនីយហៈអនីយហៈគឺជាទង្វើហារ៉ាំវិជ្ជាទង្វើរបស់ពពួកយេហេលីយ៉ាមុននប៊ីយើងមូហាម៉ាត់សាឡាំគឺជាទង្វើនៃការទួញយំហែកខោហែកអាវខ្វាច់មុខខ្វាច់មាត់អានឹងមនុស្សនីយ៉ាអញ្ចឹងសាហាបានគាត់ចាត់ទុកថាការជួបជុំគ្នានៅក្នុងផ្ទះរបស់សាកសពនេះ
ហើយនឹងការរៀបចំចំណីអាហារចាត់ទុកដូចជាប្រការនៃអាហារដែលច្បាប់សាសនាអ៊ីស្លាមចាត់ទុកជាប្រការហារ៉ាមអញ្ចឹងកន្លែងនេះត្រូវមានការប្រុងប្រយ័ត្នការរៀបចំចំណីអាហារដើម្បីទទួលអ្នកដែលមកសៀរាដើម្បីអ្នកមកសួរសុខទុក្ខនឹងហើយអ្នកទៅសួរសុខទុក្ខទៅជាគេហៅថាទៅជាក្រុមជាពួនធ្វើឲ្យគាត់លំបាកកាន់តែខ្លាំងអានឹងចូលកន្លែងដែលហាមឃាត់ទៅវិញចូលហាមឃាត់ទៅវិញអញ្ចឹងកន្លែងនេះគឺទាមទារឲ្យអ្នកដែលទៅចូលរួមរំលែកទុក្ខដល់ក្រុមគ្រួសារសាកសពនេះគឺត្រូវតែប្រុងប្រយ័ត្នប្រការដែលច្បាប់ហាមឃាត់បើមិនដូច្នេះវាមិនត្រឹមតែទៅជួយសម្រាលទុក្ខរបស់គាត់ទេវាទៅជាថែមបន្ទុកទៅលើគាត់ទៅទៀតអានេះគឺជាអ្វីដែលអ៊ីស្លាមបានហាមឃាត់ហើយការទៅសៀរះច្រើនដងអ៊ូឡាម៉ាខ្លះបានលើកឡើងថាមិនត្រឹមមិនល្អទេតែអាចម្ដងបានហើយមានទៅចូលរួមក្នុងការចែករំលែកទុក្ខរបស់គាត់ហ្នឹងណាទៅម្ដងបានហើយហើយយើងសង្កេតឃើញថាបងប្អូនយើងខ្លះគឺគាត់ទៅចូលរួមមែនគឺពិតប្រាកដហើយនឹងមិនមានបំណងអីដើម្បីដាក់បន្ទុកទៅលើណាក្រុមគ្រួសារមយិតទេក៏ប៉ុន្តែជាទម្លាប់ពេលខ្លះក្រុមគ្រួសារមយិតកាលណាឃើញភ្ញៀវមកតែងតែដាំទឹកតែដាំអីទៅដើម្បីអាចជាគេហៅថារាក់ទាក់ភ្ញៀវគឺជាអ្វីដែលជាទម្លាប់របស់បងប្អូនយើងគឺអានឹងតិចតួចគឺវាអត់មានអីខុសទេប៉ុន្តែកុំធ្វើឲ្យទំហំធំខ្លាយទៅជាការចំណាយហើយនឹងខាតពេលវេលានៃការលំបាករបស់គាត់អានឹងគឺខុសហើយពីព្រោះការរៀបចំចំណីអាហារនេះសម្រាប់អ្នកដែលមកចូលរួមក្នុងការរំលែកទុក្ខរបស់គាត់ឬក៏អ្នកដែលមកចូលរួមជីកភ្នោជីអីនេះគឺអ្វីដែលនប៊ីយើងប្រើគឺវាខុសពីទិសដៅនឹងព្រោះយើងមើលស្ថានភាពដែលនប៊ីយើងមូហាម៉ាត់សសាន់លោកបញ្ជាក់ប្រាប់សាសបត្តិរបស់លោកនៅពេលដែលលោកបានទទួលដំណឹងថាក្រុមគ្រួសាររបស់យ៉ាហ្វានេះក៏ទទួលមរណភាពចឹងនប៊ីយើងបានប្រើភាសាថាអ៊ីស្នាអ៊ូលីអាលីយ៉ាហ្វាតាមានហ្វកតអតាហុំអម្រុនយុសរីលូហុំអៅអតាហុំម៉ាយុសរីលូហុំចឹងហាឌីសនេះគឺមានបញ្ជាក់នៅក្នុងគីតាបអ៊ូដាវូដអតិរមីស៊ីអ៊ីប្នូម៉ាយ៉ាហើយនិងឆាអ៊ុលបានីរ៉ហីម៉ាហ៊ុលឡោះចាត់ទុកជាហាឌីសដែលត្រឹមត្រូវចំណាប់ពីយើងនៅពេលដែលលើដំណឹងនេះគាត់បានប្រាប់ថាម៉េចគាត់ថាចូលពួកអ្នកទាំងអស់គ្នាធ្វើចំណីអាហារដណ្ដាំស្លោទៅយកទៅឲ្យក្រុមគ្រួសាររបស់យ៉ាហ្វាឃើញទេយកពីក្រៅទៅឲ្យក្រុមគ្រួសាររបស់យ៉ាហ្វានេះគឺជាសញ្ញារបស់រ៉ាសូលសាឡាមដល់អ្វីដែលយើងត្រាញ់តែធ្វើផ្ទុយគឺយើងធ្វើនៅក្នុងក្រុមគ្រួសាររបស់អ្នកណាមួយយ៉ាត់ហ្នឹងហើយដើម្បីផ្គត់ផ្គង់ទៅអ្នកដែលនៅក្រៅពួកនប៊ីបានបន្តទៀតថាពិតប្រាកដណាស់ការងារមួយចំនួនគឺវាមករំខានពួកគេហើយមានន័យថាការងារមួយយ៉ាត់ស្លាប់នេះគឺធ្វើឲ្យក្រុមគ្រួសារនេះគឺលែងគិតអីឃើញហើយចិត្តគាត់រវល់នឹងគ្រៀបចំចំណីអាហារទៀតអីទៀតវាកាន់តែធ្ងន់ធ្ងរថែមទៀតអញ្ចឹងឃើញនេះជាទិសដៅដែលនៅពីលោកប្រើអញ្ចឹងអ្វីដែលត្រឹមត្រូវកាលណាយើងឃើញក្រុមគ្រួសាររបស់បងយើងបងប្អូនរបស់យើងនឹងជួបគ្រោះថ្នាក់បញ្ហារហូតដល់ស្លាប់បើយើងអាចមានលទ្ធភាពយើងដណ្ដាំស្លោទៅពីឆ្ងាយកុំឲ្យក្រុមគ្រួសារគាត់រវល់ហើយចំណាយអីគឺយើងស្រាក់នេះទៅមានតែរីរុយរីអីនេះតិចតួចដើម្បីធ្វើម្ហូបអាហារទទួលអាចថាទទួលអ្នកដែលមកជួយជីកបោមកអីមកពីឆ្ងាយមកពីឆ្ងាយអានឹងយើងធ្វើបានដោយឡែកអ្នកដែលនៅចិត្តភូមិឬក៏ផ្ទះភូមិផងរបងជាមួយនេះយើងកុំរំខានចំណីអាហារនឹងអីទុកឲ្យតែអ្នកឆ្ងាយទៅបានហើយអញ្ចឹងយើងអាចមកហូបនៅផ្ទះវិញណាហើយបើសិននេះទាំងអស់គ្នាទៅប្តេជ្ញាទៅលើតែចំណីអាហារទៅពេលដែលមានមយិតសពមយិតស្លាប់នោះគឺធ្វើឲ្យទំហំនៃចំណាយនេះក៏ច្រើនទំហំនៃចំណាយគឺកាន់តែច្រើនអញ្ចឹងវាលំបាកមែនទែនលំបាកហើយវាខុសពីអ្វីដែលរ៉ាសូលុលឡោះសឡាមលោកបានណែនាំណាហើយតើតើនៅបញ្ហាការដែលយើងគេហៅថាលំបាកចិត្តរហូតដល់យំដល់ហូរទឹកភ្នែកអីនេះច្បាប់សាសនាអ៊ីស្លាមមិនហាមទេ
ក៏ប៉ុន្តែអ្វីដែលច្បាប់សាសនាអ៊ីស្លាមហាមគឺដូចនិយាយបែបឥណ្ឌាហាទួញសោកទៅពបាច់ទៅកាលមួយយិតនៅរស់វាល្អអញ្ចឹងមួយនិយាយរ៉ាប់រាប់អានឹងអ៊ីស្លាមអត់ប្រាប់ដូចនេះទេមានន័យថាហាក់បីដូចយើងមិនពេញចិត្តនៅអ្វីដែលអល់ឡោះជាម្ចាស់កំណត់មកអញ្ចឹងការហូរទឹកភ្នែកណាខ្សឹកខ្សួរនៅខ្លួនឯងមិននិយាយបោកបាក់អីទេអត់ខុសទេព្រោះការបាត់បង់ក្រុមគ្រួសារបាត់បង់សមាជិកដែលជាស្លាប់នេះគឺធ្ងន់ធ្ងរណាស់វាជាគេហៅថាគ្រោះថ្នាក់ដែលធ្ងន់ធ្ងរណាស់សូម្បីតែនប៊ីយើងមូហាម៉ាត់សុសឡាមក៏លោកហូរទឹកភ្នែកដែរអញ្ចឹងដល់ពេលដែលកូនរបស់គាត់អ៊ីប្រាហ៊ីមបានទទួលមរណភាពនប៊ីលោកហូរទឹកភ្នែកកូនប្រុសរបស់គាត់អាយុ18ខែគឺពេញស្រឡាញ់ហូរទឹកភ្នែកពេលនេះសាបាត់បានសួរនប៊ីបាននិយាយថាអ៊ីនណលអៃណាតាដាមីអ៊ូវ៉ាល់កលប៊ូយ៉ាហ្សាន់វ៉ាឡានកូលអ៊ីឡាម៉ាយរ៉ដារ៉ាប់ប៊ូណាមានន័យថាពិតប្រកបណាស់ភ្នែកនេះគឺវាទប់បាននេះវាហូរហើយទឹកភ្នែកនោះហើយចិត្តនេះក៏ទប់បានដែរក៏វាស្រុតដែរមានលំបាកចិត្តហើយទប់អត់បានទេអានឹងនោះហើយយើងមិនត្រូវនិយាយអ្វីក្រៅពីនិយាយភាសាដែលម្ចាស់របស់យើងរីដតែប៉ុណ្ណឹងមានន័យនិយាយភាសាតែល្អល្អនៅពេលដែលយើងទៅរៀបចំសាកសមនេះឯងអញ្ចឹងសូមបីតានប៊ីលោកក៏ហូរទឹកភ្នែកដែរព្រោះវិជាការបាត់បង់មួយដ៏ធ្ងន់ធ្ងរដោយនិយាយបាញ់មិញដែលថាដោយលើកឡើងខាងដើមបាញ់មិញដែលថាតកតនបញ្ហានិយាហានេះត្រូវបានច្បាប់ហាមព្រោះមានបញ្ជាក់នៅក្នុងហាឌីសនប៊ីយើងមូហាម៉ាត់សុសឡាមដែលនប៊ីថាឡៃសមិនណាមន់ឡាតមលខូឌូតវ៉ាសកលយូយូវ៉ាដាប៊ីដាវលជាហីលីយ៉ាមានន័យថាមិនស្ថិតនៅក្នុងក្រុមរបស់យើងទេមានន័យស្ថិតនៅក្នុងអ៊ូម៉ាត់ដែលស្ដាប់តាមគាត់ទេបុគ្គលណាហើយដែលវាទេះកំភ្លៀងខ្លួនឯងទេះមុខទេះមាត់ហើយមុខហើយមាត់ហើយនឹងហែកអាវហែកខោហែកអាវហើយដូអើមានន័យថាអំពីវនីវឬក៏ពពោបបាច់ឬក៏បួងសួងនោះមិនមែនការបួងសួងស្របទៅតាមអ្វីដែរអ៊ីស្លាមមកគាត់ប្រើគាត់ទៅយកការបួងសួងទៅតាមពួកយេហេលីយ៉ាពួកអ្នកដែលល្ងងខ្លៅមុននប៊ីយើងមកកាត់ជារ៉សូលដូចជាស្រែកថាអន្តរាយហើយវិនាសហើយបាត់បង់ហើយមានន័យថាទង្វើទាំងអស់នេះគឺអ៊ីស្លាមមិនបង្កប់ប្រើទេតែផ្ទុយទៅវិញអ្វីដែលអ៊ីស្លាមបង្កប់ប្រើដូចបានលើកឡើងខាងដើមពេលដែលយើងឮមានអ្នកស្លាប់សូត្រយ៉ាងម៉េចហើយយើងទៅអើឲ្យមួយយ៉ាងម៉េចគឺយើងទៅអើដោយដែលអ្វីដែលមានបញ្ជាក់នៅក្នុងហាឌីសរបស់រ៉ាស៊ូលឡោះសាសឡាមហើយតើតើនៅបញ្ហានិយាហនេះគឺទូសាធំស្ថិតនៅក្នុងចំណោមទូសាធំនឹងអានិយាហពីព្រោះនប៊ីបានមានប្រសាសន៍ថាអានិយាហទូអ៊ីザឡាំតតុបقبل موتها تقام يوم القيامة وعليه سربال من قطران ودرع من جرب មានន័យថាអ្នកដែលអានិយហានប្រព្រឹត្តទង្វើនិយហាននេះពេលណាដែលគាត់អត់ទៅបាត់សុំទោសវាឡោះមុនសេចក្តីស្លាប់របស់គាត់មកដល់ទេគឺនៅថ្ងៃគីយ៉ាម៉ាត់គេនឹងបំពាក់អាវឲ្យគាត់អាវអបធ្វើអំពីលោហៈធាតុហើយនឹងគេហៅថាបើស្ត្រីវិញសម្លៀកបំពាក់របស់គាត់នេះគឺធ្វើគឺស្បែករបស់គាត់ប្រៀបបានដូចជាស្បែកដែលពោពេញដោយជំងឺហើយស្រេចមានន័យថាសលាក់ស្នាមដូចស្បែកនឹងប្រៀបបានវាឈឺស្បែកដែលមានជំងឺនឹងគឺស្បែកដែលអាសាបដែលបលើហើយស្រេចហើយជាងធ្ងន់ធ្ងរណាស់តើតើនឹងបញ្ហាទាំងអស់នេះដូច្នេះជាសរុបសេចក្តីមកវិញសូមរំលឹកសម្រាប់ទាំងអស់គ្នាក្នុងនាមជាពលរដ្ឋអ៊ីស្លាមថាតើតើនឹងបញ្ហាដែលមានមយ្យតស្លាប់នេះគឺយើងត្រូវតែប្រតិបត្តិសម្រាប់អ្នករស់នេះប្រតិបត្តិរៀបចំមយ្យតធ្វើឲ្យផ្សេងផ្សេងឲ្យដែលច្បាប់បង្កប់ឲ្យធ្វើនោះទៅតាមក្បួនច្បាប់ដែលមានបញ្ជាក់ក្នុងសុណាស់របស់រ៉ាស៊ូលស្លាមបើមិនដូច្នោះទេអ្នកដែលធ្វើជាអ្នកដែលសាងបាបកម្មហើយអ្នកធ្វើជាអ្នកដែលសាងបាបកម្មហើយព្រោះនប៊ីយើងលោកជាគំរូសម្រាប់អ៊ីបាដាតផ្សេងផ្សេងទាំងអស់លោកជាគំរូមិនអាចយើងទៅទទួលយកគំរូពីអ្នកផ្សេងបានទេចឹងសូម្បីតែការរៀបចំសាកសពដែលវាជាអ៊ីបាដាតនេះក៏មានគំរូយើងធ្វើឲ្យមើលស្រាប់ដែរទាំងលោកធ្វើផ្ទាល់
ាំងលោកប្រើទាំងលោកទទួលស្គាល់ការពិតនៅអ្វីដែលសម្បត្តិបានធ្វើត្រឹមត្រូវអញ្ចឹងទាំងអស់នេះគឺយើងមានតែមិនមានអ្វីមួយដែលត្រូវលំបាកទេដូច្នេះយើងគិតថាអ្វីដែលយើងចង់ជួយដល់ក្រុមគ្រួសារចង់ជួយដល់មយិតនេះគឺយើងមានតែធ្វើតាមសុណះរបស់រ៉ាស៊ូលសឡាមទេបានអាចមានវរកាត់ដល់មយិតតែប្រសិនបើយើងមិនអាចធ្វើមិនធ្វើតាមសុណះរបស់រ៉ាស៊ូលសឡាមទេគឺមយិតលោកស្លាប់ហើយគឺចាប់ហើយតែអ្វីដែលយើងទទួលខុសត្រូវគឺអ្នករស់នេះឯងដែលជាអ្នកប្រឈមនឹងបាបកម្មដោយសារទង្វើរបស់យើងដែលយើងធ្វើខុសពីការណែនាំរបស់គំរូម្នាក់តែមួយគត់គឺនប៊ីយើងមូហាម៉ាឌុនសុលសឡាមហាហ្សាវ៉ាសលនប៊ីយីណាមូហាម៉ាឌីវ៉ាអាលាអាលីវ៉ាសហាប៊ីអ៊ិចម៉ាអ៊ីនអស្សឡាមូអាឡៃគុមរ៉ាហ្មាតុលឡោះតាអាឡាវ៉ាបារកាតូ